បន្ទាប់ពីខេត្តឈៀងរៃជួបគ្រោះទឹកជំនន់ដ៏អាក្រក់បំផុតរយៈពេល30ឆ្នាំប្រជាជនថៃបានចោទរូបសំណាក់ទេវតាម៉ៃសៃក្នុងខេត្តឈៀងរៃថាជាឧបទ្រពនាំស້ອຍបង្កឲ្យកើតទឹកជំនន់ពេលនេះអាជ្ញាធរបានដករូបសំណាក់មួយនេះចេញហើយទឹកបរិសុទ្ធប្លូស៊ីទឹកអង់ទីអុកស៊ីដង់ជាទឹករ៉ែធម្មជាតិ 100%ទំនាក់ទំនងទូរស័ព្ទលេខ087 332 938 077 353 066រូបសំណាក Angel of My Sight ឬជាភាសាខ្មែរដែលគេហៅថាទេវតា My Sight ដែលបង្កើតឡើងដើម្បីផ្សព្វផ្សាយអំពីប្រទេសថៃក្នុងខេត្តឈៀងរៃដែលខ្ល้ายជាគោលដៅនៃការបង្ហោះតាមប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់ភ្ញៀវទេសចរនោះត្រូវបានប្រជាជនថៃចាត់ទុកថាជារូបសំណាកអពមង្គលឧបទ្រពចង្រៃទៅវិញក្រោយពីខេត្តឈៀងរៃបានជួបប្រទះនូវគ្រោះទឹកជំនន់ដ៏អាក្រក់បំផុតមិនធ្លាប់មាននៅក្នុងរយៈពេល30ឆ្នាំរូបសំណាកដែលត្រូវបានបំផុសគំនិតដោយស្ត្រីជនជាតិភាគតិចខាងជើងម្នាក់ត្រូវបានផ្លាស់ប្តូរទៅដាក់តាំងនៅក្នុងសារមន្ទីរសិល្បៈសហសម័យឈៀងរៃក្នុងស្រុកមឿងកាលពីសប្តាហ៍មុនបន្ទាប់ពីការផ្ទុះឡើងនៃការបង្ហោះនិងពាក្យចចាមបារម្ភក្នុងប្រព័ន្ធផ្សព្វផ្សាយសង្គមដែលបានចោទប្រកាន់រូបសំណាកនេះថាជាដើមហេតុដែលនាំឲ្យមានគ្រោះទឹកជំនន់ធ្ងន់ធ្ងរនៅក្នុងស្រុកម៉ែសៃខេត្តឈៀងរៃក្រោយសម្ពោធដាក់តាំងមិនទាន់បានយូរប៉ុន្មានផងរូបសំណាកទេវតាម៉ៃសៃដែលធ្វើឡើងដោយវិចិត្រករថៃខ្រៃវុតដុនជុកពីមុនបានឈរនៅមុខច្រកព្រំដែនថៃមីយ៉ាន់ម៉ានៅក្នុងស្រុកម៉ៃសៃដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងដើម្បីកែលម្អទេសភាពនៅក្នុងតំបន់នោះទោះជាយ៉ាងណាក៏ដោយអ្នកនិយមលេងអ៊ីនធឺណិតមួយចំនួនដែលមានជំនឿខ្លាំងទៅលើវិញ្ញាណនិងអបិយជំនឿក៏បានអះអាងថារូបសំណាកមួយនេះហើយជាមូលហេតុនៃទឹកជំនន់ធ្ងន់ធ្ងរនៅក្នុងស្រុករបស់ខ្លួនសិល្បករជាតិលោកឆាលឹមឆៃខូស៊ីភិផាត់បានស្នើឲ្យសិល្បករនិងអាជ្ញាធរផ្លាស់ទីរូបសំណាកខាងលើនេះទៅក្នុងសារមន្ទីរសិល្បៈសហសម័យឈៀងរៃកាលពីថ្ងៃអាទិត្យក្នុងគោលបំណងបង្ហាញថាបណ្ដាសារបស់រូបសំណាកនេះគឺមិនមាននោះទេលោកឆាលឹមឆៃក៏បាននិយាយនៅក្នុងឃ្លីបវីដេអូមួយដែលត្រូវបានបង្ហោះនៅលើទំព័រ Facebook ផងដែរថាការអះអាងនៃទេវតាម៉ៃសៃដែលនាំមកនូវភាពចលាចលឧបទ្រពចង្រៃដល់ស្រុកម៉ៃសៃគឺគ្មានអ្វីនោះឡើយលោកក៏បានជំរុញឲ្យប្រជាពលរដ្ឋកុំបន្ទោសឬខ្លាចរូបសំណាកដែលលោកសង្កត់ធ្ងន់ថាស្នាដៃសិល្បៈមិនអាចបង្កជាទឹកជំនន់ឬគ្រោះមហន្តរាយផ្សេងៗបានឡើយនាងខ្ញុំហៃសោភាពី Swift News និង Best TVLHR ប្រេងឥន្ធនៈមានគុណភាពខ្ពស់ល្អសម្រាប់យានយន្តលោកអ្នកម៉ាស់ Blusi គុណភាពស្តង់ដាមាន3ស្រទាប់និង4ស្រទាប់ទំនាក់ទំនងទូរស័ព្ទលេខ077 766 664ស្វីសញូBest TV ព័ត៌មានក្នុងដៃអ្នកតើជាការពិតទេការស្រាវជ្រាវបានរកឃើញថាមនុស្សប្រុសឆាប់ស្លាប់ជាងមនុស្សស្រី
ដែលសូម្បីតែនៅក្នុងប្រទេសជប៉ុនមនុស្សចាស់ដែលមានអាយុលើសពី100ឆ្នាំមានចំនួន 95,000 នាក់ដែលភាគច្រើនគឺសុទ្ធតែជាស្ត្រីបើកម្លាំងទៅកម្លាំងជាមួយបាការបាការលើកពីភេសជ្ជៈបើកម្លាំងតន្ន័យរបស់រដ្ឋាភិបាលបានបង្ហាញថាចំនួនប្រជាជននៅក្នុងប្រទេសជប៉ុនដែលមានអាយុលើសពី100ឆ្នាំឡើងមានចំនួន 95,000 នាក់ដែលស្ទើរតែ 90% នៃមនុស្សចាស់ទាំងនោះគឺជាស្ត្រីនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន VN Express នៅថ្ងៃទី18ខែកញ្ញាឆ្នាំ2024តួលេខនេះបានគូបញ្ជាក់បន្ថែមអំពីវិបត្តិប្រជាសាស្ត្ររបស់ប្រទេសនេះដែលកំពុងដណ្ដើមយកងារជាប្រទេសសេដ្ឋកិច្ចធំបំផុតទី4របស់ពិភពលោកនៅពេលដែលចំនួនប្រជាជនចាស់កាន់តែច្រើននិងអត្រាកំណើនកាន់តែធ្លាក់ចុះក្រសួងសុខាភិបាលបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាគិតត្រឹមថ្ងៃទី1ខែកញ្ញាប្រទេសជប៉ុនមានប្រជាជនវ័យចំណាស់ចំនួន 95,119 នាក់ដែលកើនឡើងចំនួន 2,980 នាក់ពីមួយឆ្នាំទៅមួយឆ្នាំដោយក្នុងនោះមាន 83,958 នាក់ជាស្ត្រីនិង 11,161 នាក់ជាបុរសតន្ន័យរបស់រដ្ឋាភិបាលដាច់ដោយឡែកពីគ្នាបានបង្ហាញថាចំនួនមនុស្សដែលមានអាយុលើសពី60ឆ្នាំបានកើនឡើងដល់កម្រិតខ្ពស់បំផុតគឺចំនួន 36.25 លាននាក់ដែលស្មើនឹង 29.3% នៃចំនួនប្រជាជនសរុបយោងតាមការស្រាវជ្រាវដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានឲ្យដឹងថាប្រទេសជប៉ុនបច្ចុប្បន្នមានមនុស្សវ័យចំណាស់ជាងគេនៅលើពិភពលោកគឺលោករីតូមីកូអ៊ីតូកាដែលកើតនៅថ្ងៃទី23ខែឧសភាឆ្នាំ1908និងមានអាយុ116ឆ្នាំនេះខ្ញុំសានលីម៉ាពី Sweet News និង Best TV បើកម្លាំងទៅកម្លាំងជាមួយបាការបាការលើកពីភេសជ្ជៈបើកម្លាំងSpeed News Best TV ព័ត៌មានក្នុងដៃអ្នកឃើញវីដេអូនេះហើយមហាជនជួយប្រផុងតើយេហ៊ូនៅស្រុកណាដែលគេធ្វើបែបនេះមួយត្រូវបានចែករំលែកពេញបណ្ដាញសង្គម Facebook ដែលធ្វើឲ្យមហាជនឃើញហើយខ្លាចរអាក្រោយបានឃើញពីរបៀបដែលគេកិនយេហ៊ូឲ្យមានរាងសម្បត្តិល្អតិចច្រឡំស្មានតែគេយកម៉ាស៊ីនកិនយេហ៊ូតែការពិតវិធីកិនគឺងាយងាយបែបនេះសោះមើលវិធីកិនហើយក៏លែងចង់ទទួលទានផងដែរជាក់ស្ដែងវីដេអូមួយដែលគ្មានប្រភពច្បាស់លាស់ខណៈគេមិនច្បាស់ថាមានប្រភពពីក្រៅប្រទេសឬយ៉ាងណានោះទេហើយត្រូវបានគេយកមកផ្សព្វផ្សាយបន្តក្នុងបណ្ដាញសង្គមនៅកម្ពុជាដោយបង្ហាញអំពីបរិមាណម្នាក់ក្នុង
ឈុតសម្លៀកបំពាក់គ្មានអាវស្លៀកតែខោខ្លីកំពុងអង្គុយយ៉ាងមមាញឹកមាត់ជក់បារីបណ្ដាលចំណែកឯដៃនិងជើងកំពុងតែធ្វើការកិនយឺហឺឲ្យសំប៉ែតនិងរលោងល្អញាប់ជើងឆ្មេតែម្ដងជាងនេះទៅទៀតវិធីកិនយឺហឺបែបនេះមហាជនហាក់យល់ឃើញថាអាចមានប្រភពមកពីប្រទេសជិតខាងកម្ពុជាតែម្ដងស្របពេលដែលវិធីធ្វើដែលគ្មានអនាម័យបែបនេះកាលពីពេលកន្លងទៅគេក៏ឃើញមានច្រើនណាស់ដូចជាបែកធ្លាយនៅរបៀបធ្វើអំបិលជូរម្ដងរួចបុកហើយដែលមានប្រភពមកពីអាជីវករក្នុងប្រទេសវៀតណាមទោះជាយ៉ាងណាក៏ដោយវីដេអូមួយនេះគ្រាន់តែជាសារនៃការចែករំលែកដល់សាធារណជនសូមបង្កើនការប្រុងប្រយ័ត្នក្នុងការទិញចំណីអាហារនានាឬគ្រឿងទេសមួយចំនួនត្រូវស្វែងរកប្រភពឲ្យបានច្បាស់លាស់ក៏ដូចជាសិប្បកម្មដែលមានស្តង់ដារសុវត្ថិភាពត្រឹមត្រូវផងដែរមហាជនដែលបានទស្សនាវីដេអូនេះរួចអាចទាយលែងលែងបានថាវិធីធ្វើយឺហឺនេះមានប្រភពភាគច្រើនមកពីខាងណាដែរខ្ញុំហៃសោភាពី Swift News និង Best TV ក្រុមហ៊ុនថ្មម៉ាប៉ៃលិនមានថ្មម៉ាគ្រប់ប្រភេទគ្រប់ពណ៌ជាប់ធន់រឹងមាំសូមទំនាក់ទំនងទូរស័ព្ទលេខ02 545 492 Swift News Best TV ព័ត៌មានក្នុងដៃអ្នក